សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើនំអន្សមចៀនជាមួយនឹងទឹកត្រីផ្អែមសម្រាប់អ្នកខ្លះគាត់ធ្លាប់ញ៉ាំហើយអ្នកខ្លះទៀតគាត់មិនដែលធ្លាប់ញ៉ាំព្រោះគាត់ញ៉ាំតែនំអន្សមស្ងោរធម្មតាសម្រាប់អ្នកមិនដែលធ្លាប់ធ្វើញ៉ាំតោះទៅមើលវិធីធ្វើជាមួយខ្ញុំទាំងអស់គ្នាចំពោះគ្រឿងផ្សំវិញយើងមានដូចជាក្រូចឆ្មា1ឬ2ផ្លែស្ករត្នោតចំនួន50ក្រាមទឹកត្រីចំនួន5ក្រាមសណ្តែកដីលីងរួចបុកហើយខ្ទឹមសចិញ្ច្រាំរួចម្ទេសមួយចំនួនផងដែរព្រមទាំងមានអំបិលចំនួន5ក្រាមទឹកក្តៅចំនួន100មីលីលីត្រនំអន្សមស្ងោររួចនិងបន្លែបន្តិចបន្តួចផងដែរឥឡូវនេះយើងចាប់ផ្ដើមមកធ្វើទឹកត្រីផ្អែមទាំងអស់គ្នាដោយដំបូងអ្នកទាំងអស់គ្នាយកស្ករត្នោតដែលយើងបានត្រៀមទុកនោះចាក់ចូលក្នុងទឹកក្តៅបន្ទាប់មកកូរឲ្យវារលាយទើបយើងចាប់ផ្ដើមដាក់អំបិលព្រមជាមួយនឹងទឹកត្រីដែលយើងបានត្រៀមទុករួចនោះចូលទៅយើងកូរឲ្យវារលាយបន្តិចទើបយើងច្របាច់ក្រូចឆ្មាដែលយើងបានត្រៀមទុកនោះចូលទៅចំពោះក្រូចឆ្មាវិញអ្នកទាំងអស់គ្នាអាចច្របាច់2-3ចំណិតក៏បានប្រសិនបើក្រូចឆ្មារបស់អ្នកទាំងអស់គ្នានឹងមានទឹកច្រើនតែប្រសិនបើក្រូចឆ្មាមិនសូវមានទឹកទេអ្នកទាំងអស់គ្នាអាចច្របាច់ច្រើនជាងនឹងក៏បានដែរបន្ទាប់មកយើងចាប់ផ្ដើមដាក់ខ្ទឹមសម្ទេសព្រមទាំងសណ្តែកដីដែលយើងបុករួចនោះចូលទៅជាការស្រេចហើយអ្នកទាំងអស់គ្នាក៏អាចភ្លក្សរសជាតិនៃទឹកត្រីផ្អែមនោះទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាផងដែរបន្ទាប់ពីយើងធ្វើទឹកត្រីផ្អែមរបស់យើងរួចហើយយើងចាប់ផ្ដើមទៅជានំអន្សមទាំងអស់គ្នាដើម្បីឲ្យនំអន្សមរបស់យើងហ្នឹងកាត់ស្រួលអ្នកទាំងអស់គ្នាអាចយកវាទៅដាក់ក្នុងទូទឹកកករយៈពេល1យប់សិនក៏បានដើម្បីឲ្យសាច់នំរបស់យើងហ្នឹងរាងរឹងបន្តិចប្រសិនបើអ្នកទាំងអស់គ្នាមិនដាក់ក្នុងទូទឹកកកទេនំរបស់យើងហ្នឹងអាចទន់ពិបាកក្នុងការកាត់សម្រាប់នំអន្សមពេលនេះខ្ញុំបានយកវាទៅដាក់ក្នុងទូទឹកកករយៈពេល1យប់នៅពេលដែលយើងកាត់ទៅវាអត់ងាយជាប់នឹងមុខកាំបិតរបស់យើងទេហើយយើងកាត់វាជាកង់ៗបែបនេះដើម្បីងាយស្រួលក្នុងការចៀនប្រសិនបើអ្នកទាំងអស់គ្នាមិនបានដាក់ក្នុងទូទឹកកកទេនៅពេលដែលអ្នកទាំងអស់គ្នាយកវាមកកាត់នំហ្នឹងគឺវាមានសភាពជ្រាយហើយស្អិតពិបាកកាត់ណាស់បន្ទាប់ពីយើងបានកាត់នំរួចយើងចាប់ផ្ដើមទៅចៀនទាំងអស់គ្នាក្នុងការចៀនអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នបន្តិចព្រោះនំនៅពេលដែលចៀនវានឹងទន់ហើយវានឹងអាចស្អិតជាប់គ្នាសម្រាប់ខ្ទះអ្នកទាំងអស់គ្នាគួរជ្រើសរើសខ្ទះណាដែលមិនសូវជាជាប់នៅពេលដែលយើងចៀនប្រសិនបើខ្ទះនោះជាប់ពេលដែលចៀនទៅគឺពិបាកណាស់ហើយនំក៏យើងពេលចៀនយើងមិនគួរដាក់វានៅស្អិតជាប់គ្នាពេកនោះទេហើយយើងមិនគួរដាក់នំច្រើនក្នុងពេលតែមួយនោះទេយើងដាក់នំបន្តិចម្ដងទៅបានហើយដើម្បីងាយស្រួលក្នុងការញែកវាកុំឲ្យវាស្អិតជាប់គ្នាយើងចៀននឹងប្រែនំនោះរហូតទាល់តែវាក្រហមទាំងសងខាងហើយវាស្រួយតិចទើបយើងឈប់ចៀនវាហើយយើងចៀនវារហូតតតែអស់នំនោះទៅឥឡូវនេះនំរបស់ខ្ញុំហ្នឹងក៏បានចៀនឆ្អិនខ្លះហើយដែរប៉ុន្តែខ្ញុំមិនបានបង្ហាញអ្នកទាំងអស់គ្នារហូតដល់ចប់នោះទេខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាតែត្រឹមនេះហើយយើងនឹងចៀននំនោះរហូតតតែអស់សម្រាប់នំរបស់ខ្ញុំហ្នឹងក៏បានចៀនហើយមួយចំនួនផងដែរអញ្ចឹងគ្រាន់តែរៀបដាក់ចានមកជាការស្រេចសម្រាប់នំអន្សមចៀននឹងវិញអ្នកទាំងអស់គ្នាអាចញ៉ាំវាទៅទេក៏បានដែរដោយមិនបាច់ផ្ទាប់ឬក៏ញ៉ាំជាមួយទឹកត្រីផ្អែមក៏បានដែរគឺវាមានរសជាតិឆ្ងាញ់និងស្រួលផងដែរតែបើអ្នកទាំងអស់គ្នាចង់ផ្ទាប់ជាមួយទឹកត្រីផ្អែមនិងបន្លែអ្នកទាំងអស់គ្នាអាចធ្វើតាមវីដេអូមួយនេះបានសម្រាប់របៀបញ៉ាំវិញយើងញ៉ាំដូច
ដែលយើងធ្លាប់ញ៉ាំទឹកត្រីផ្អែមឬក៏បាញ់ឆែវគ្រាន់តែយើងដូរពីបាញ់ឆែវមកដាក់ជានំអន្សមចៀនតែប៉ុណ្ណោះហើយបន្លែអ្នកទាំងអស់គ្នាអាចជ្រើសរើសទៅតាមចំណង់ចំណូលចិត្តអ្នកទាំងអស់គ្នាបានសូមអរគុណដល់បងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនជាបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណា